ម៉ាស៊ីនត្រជាក់ជាប់ឈ្មោះអាក្រក់ថាខាងធ្វើឲ្យយើងកណ្ដាស់ឬក៏ហៀរសំបោរនេះគឺជាករណីរំខានស្រាលៗដែលគេច្រើនតែជួបប្រទះយ៉ាងញឹកញាប់តែម៉ាស៊ីនត្រជាក់ក៏ជាដើមហេតុបង្កផលរំខានមួយចំនួនផ្សេងទៀតដូចជាធ្វើឲ្យមានផ្សិតប្រតិកម្មអាឡែរជីនិងជំងឺបង្ករោគនៅប្រព័ន្ធច្រមុះត្រជាក់បំពង់ក នៅពេលអាកាសធាតុក្តៅខ្លាំងស្អុះស្អាប់រកឃើញកន្លែងមានម៉ាស៊ីនត្រជាក់ជ្រោកគឺជាផាសុកមួយដែលមិនអាចបរិយាយបានទេត្រជាក់ស្រួលជាងក្តៅនៅពេលអាកាសធាតុត្រជាក់ធ្វើឲ្យយើងគេងសម្រាកស្រួលនិងស្កប់ស្កល់ល្អបែកក៏ឆ្ងាញ់ហើយមិនសូវហត់អស់កម្លាំងទៀតក៏ប៉ុន្តែភាពត្រជាក់ផ្ដល់ដោយម៉ាស៊ីនត្រជាក់មិនបរិសុទ្ធផូផង់ឥតខ្ចោះឡើយ ដោយឈ្មោះដែលបានហៅម៉ាស៊ីនត្រជាក់បានធ្វើឲ្យខ្យល់ក្តៅខ្លាយទៅជាខ្យល់ត្រជាក់និងក៏ជាខ្យល់ស្ងួតខ្លាំងបាទតាមប្រសាសន៍របស់លោកវិជ្ជមណ្ឌិតម៉ាត់ជឺកាឡាហ្វយ៉ូគ្រូពេទ្យជំនាញទូទៅខ្យល់ស្ងួតដោយម៉ាស៊ីនត្រជាក់ប៉ះពាល់ជាពិសេសដល់ច្រមុះមាត់បំពង់កស្បែកនិងភ្នែកដោយធ្វើឲ្យសរីរាង្គទាំងនោះមានភាពស្ងួតខុសប្រក្រតី បែកជាភ្នែកហើយមានពលែនខន្ធៈទៀតសូមប្រើទឹកសេរ៉ូមហ្វីសយូឡូជីឬក៏ទឹកភ្នែកសុបនិមិត្តជាជំនួយម៉ាស៊ីនត្រជាក់ជាប់ឈ្មោះអាក្រក់ថាខាងធ្វើឲ្យយើងកណ្ដាស់ឬក៏ហៀរសំបោរនេះគឺជាករណីរំខានស្រាលៗដែលគេច្រើនតែជួបប្រទះយ៉ាងញឹកញាប់តែម៉ាស៊ីនត្រជាក់ក៏ជាដើមហេតុបង្កផលរំខានមួយចំនួនផ្សេងទៀត ដោយជាធ្វើឲ្យមានផ្សិតប្រតិកម្មអាឡែរជីនិងជំងឺបង្ករោគនៅប្រព័ន្ធច្រមុះត្រជាក់បំពង់កជាប្រជុំសញ្ញារោគឈឺនៅក្នុងផ្ទះថ្មដែលពុំសូវមាននរណាស្គាល់ទេតែវាអាចកើតឡើងដោយគ្រាន់តែយើងធ្វេសប្រហែសបន្តិចក្នុងការប្រើប្រាស់ម៉ាស៊ីនត្រជាក់ប្រជុំសញ្ញារោគនោះគឺជាសញ្ញារោគដែលប្លែកៗពីគ្នាកើតនៅលើប្រព័ន្ធភ្លឺដង្ហើមនៅលើភ្នែកនៅលើស្បែក លើញៀនអារម្មណ៍និងប្រព័ន្ធប្រសាទចិត្តសាស្ត្ររោគសញ្ញាដ៏ពិបាកពណ៌នានេះនិងបាត់រលុបទៅវិញនៅពេលណាដែលយើងដើរចេញពីផ្ទះពីបន្ទប់ពីអាគារដែលមានម៉ាស៊ីនត្រជាក់នោះផ្ដាសាយរលាកពោះវៀនក៏អាចត្រូវបានម៉ាស៊ីនត្រជាក់ជាអ្នកជួយចម្លងវីរុសពីម្នាក់ទៅម្នាក់បានដែរតែករណីបែបនេះគឺវាអាស្រ័យទៅលើកត្តាច្រើនយ៉ាងផ្សេងទៀត ទីមួយគឺមកពីបន្ទប់ឬអាគារមានបំពាក់ម៉ាស៊ីនត្រជាក់តែគ្មានប្រព័ន្ធឬក៏រន្ធបង្វិលខ្យល់មានតែម៉ាស៊ីនបន្សុទ្ធខ្យល់តែមួយខ្លះមិនគ្រប់គ្រាន់និងមិនដេញវីរុសដែលខ្លះអាចធន់នឹងរស់នៅក្នុងខ្យល់បានឡើយដោយទម្រង់នៃវីរុសខ្លះទៀតបូកសំនឹងប្រសិទ្ធភាពនៃចម្រោះខ្យល់ផងម៉ាស៊ីនត្រជាក់អាចត្រូវបានគេចាត់ទុកថាជាតំណាងហានិភ័យមួយនៃការ ចម្លងជំងឺផ្ដាសាយឬក៏ជំងឺរលាកពោះវៀនម៉ាស៊ីនត្រជាក់អាចបង្កឲ្យមានជំងឺម្យ៉ាងទៀតដែលជាជំងឺដ៏ធ្ងន់ធ្ងរអាចស្លាប់បានក៏ប៉ុន្តែវាគឺជាករណីដ៏កម្របំផុតនោះគឺជំងឺរលាកសួតតាក់ទងនឹងសួតដែលបង្កឡើងដោយមេរោគឈ្មោះថាលេសយ៉ូណែលជំងឺនេះសម្គាល់ដោយការចុកខ្សោយនៃប្រព័ន្ធភ្លឺដង្ហើម ក្តៅខ្លួននិងការធ្លាក់ខ្លួនស្គមឬក៏ស្លាប់តែម្ដងក្នុងដប់ករណីលើ100កាលពីឆ្នាំ1996បាក់តេរីលេសយ៉ូណែលនេះគឺជាភ្នាក់ងារបង្កជំងឺសួតដ៏ធ្ងន់ធ្ងរបានចម្លងតាមម៉ាស៊ីនត្រជាក់ទៅលើមនុស្សចំនួន200នាក់ដែលមកចូលរួមអង្គុយប្រជុំនៅក្នុងសាលតែមួយក្នុងនោះ34នាក់បានស្លាប់នេះរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទៀត គេក៏សង្កេតឃើញមានមនុស្សរាប់រយនាក់ផ្សេងទៀតបានកើតជំងឺសួតធ្ងន់ធ្ងរបង្កឡើងដោយបាក់តេរីលេសយ៉ូណែលក្នុងម៉ាស៊ីនត្រជាក់នៅប្រទេសបារាំងតើបាក់តេរីនេះចម្លងរាលដាលយ៉ាងដូចម្តេចបាទតាមការពន្យល់របស់វិជ្ជបណ្ឌិតបាក់តេរីមានសមត្ថភាពពង្រីកខ្លួនយ៉ាងឆាប់រហ័សនៅក្នុងកម្រិតសីតុណ្ហភាព23.4°C នៅក្នុងសំណល់ទឹកនៃប្រព័ន្ធម៉ាស៊ីនត្រជាក់បើគ្មានការថែទាំប្រព័ន្ធបង្ហូរទឹកម៉ាស៊ីនត្រជាក់សម្អាតឲ្យបានត្រឹមត្រូវទេ
នោះបំពុងបង្ហូរប្រព័ន្ធត្រជាក់និងទៅខ្លាយជាជំងឺលោកចិញ្ចឹមបាក់តេរីចិញ្ចឹមមីក្រូបចម្លងមុខមនុស្សវិញជាក់ជាពំខានម៉ាស៊ីនត្រជាក់មិនមែនជាវត្ថុដ៏សំខាន់នឹងចាំបាច់មិនអាចខ្វះបានឡើយតែម៉ាស៊ីនត្រជាក់ក៏អាចល្អនឹងជួយដល់មនុស្សចាស់ដែលចូលដល់វ័យជរាពីព្រោះប្រព័ន្ធបញ្ចេញញើសលែងសូវដំណើរការល្អហើយនឹងលែងចង់ស្រេកទឹក ដូច្នេះនៅពេលដែលក្តៅខ្លាំងមនុស្សចាស់ច្រើនតែជួបគ្រោះខ្សោះអស់ទឹកពីខ្លួនរហូតដល់ស្លាប់ម៉ាស៊ីនត្រជាក់អាចមានប្រយោជន៍សម្រាប់អ្នករស់នៅទីក្រុងដែលមានខ្យល់បរិយាកាសពុលខ្លាំងក្រៅអំពីធ្វើឲ្យខ្យល់បានត្រជាក់តម្រងម៉ាស៊ីនត្រជាក់ក៏អាចច្រោះជាតិពុលខាងក្រៅដែរនេះបើតាមការពន្យល់បំភ្លឺរបស់លោកវិជ្ជាបណ្ឌិតមីសែលបែល សាស្ត្រាចារ្យផ្នែកសុខភាពបរិស្ថាននៃសាកលវិទ្យាល័យយ៉ាលការសិក្សានៅឆ្នាំ2009បានបង្ហាញថាបន្ទប់ដាក់ម៉ាស៊ីនត្រជាក់ដែលមានការថែទាំដោយត្រឹមត្រូវគោរពតាមអនាម័យសុខភាពសាធារណៈធ្វើឲ្យបន្ទប់នោះមានខ្ចប់ពុលតិចជាងបន្ទប់ដែលបើកទ្វារបង្អួចចំហក៏ប៉ុន្តែ ទោះជាយ៉ាងដូច្នេះក្តីក៏ក្រុមគ្រូពេទ្យបានយល់ព្រមស្របគ្នាទាំងស្រុងផ្តល់អនុសាសន៍ឲ្យអ្នកប្រើប្រាស់ម៉ាស៊ីនត្រជាក់ទាំងអស់ត្រូវតែបើកទ្វារបង្អួចផ្ទះឲ្យខ្យល់ចេញចូលនៅពេលព្រលឹមឬក៏ពេលល្ងាចឲ្យបានយ៉ាងហោចណាស់15ទៅ20នាទីដើម្បីកុំឲ្យខ្យល់ពុលនៅក្នុងបន្ទប់បន្តវិលវល់គ្មានច្រកចេញម៉ាស៊ីនត្រជាក់ ជាជាវត្ថុបំពុលបរិស្ថាននិងគ្រោះថាមពលខ្លាំងណាស់បើតាមរបាយការណ៍ចេញផ្សាយកាលពីខែឧសភាម៉ាស៊ីនត្រជាក់ស៊ីភ្លើងអស់ប្រមាណ12%នៃការប្រើប្រាស់ថាមពលអគ្គិសនីនៅលើពិភពលោកនាពេលបច្ចុប្បន្ននេះគេមិនអាចបន្ទោសនឹងទម្លាក់កំហុសគ្រប់យ៉ាងគ្រប់បែបដាក់ទៅលើម៉ាស៊ីនត្រជាក់ដែលពិភពលោកត្រូវការប្រាស់កាន់តែច្រើនឡើងច្រើនឡើងនោះឡើយជាញឹកញយឥទ្ធិពលអាក្រក់របស់ម៉ាស៊ីនត្រជាក់ មកលើសុខភាពច្រើនតែបង្កឡើងដោយកង្វះការថែទាំសម្អាតម៉ាស៊ីននោះមិនបានត្រឹមត្រូវដូច្នេះដើម្បីមិនជាផលវិបាកតូចឬក៏ធំចំពោះសុខភាពគេមិនចាំបាច់ទៅកោះកកាយរកគម្ពីរឯណាឆ្ងាយឡើយសូមប្រើប្រាស់ម៉ាស៊ីនត្រជាក់ឲ្យបានត្រឹមត្រូវបំផុតហាមកម្រិតសីតុណ្ហភាពម៉ាស៊ីនត្រជាក់ឲ្យត្រជាក់ខ្លាំងក្រោម26អង្សាសេមិនត្រូវឲ្យសីតុណ្ហភាពនៅខាងក្នុង ខុសឆ្ងាយពីកម្ដៅនៅខាងក្រៅលើសពី10អង្សាឡើយបើរក្សាភាពត្រជាក់បានត្រឹមតែ5ទៅ6អង្សាក្រោមសីតុណ្ហភាពខាងក្រៅគឺជាការប្រសើរបំផុតពីព្រោះថាសរីរាង្គរបស់មនុស្សយើងងាយនឹងរងការប៉ះទង្គិចណាស់នៅពេលដែលមានការប្ដូរផ្លាស់អាកាសធាតុនិងគម្លាតសីតុណ្ហភាពឆ្ងាយគ្នាពេក ដែលភាសាបារាំងហៅថាឈុកតាមីកឬក៏ប្រែជាភាសាខ្មែរដោយត្រង់ថាឈុកកំដៅការឈុកកំដៅបែបនេះអាចនឹងធ្វើឲ្យយើងសន្លប់បាត់ស្មារតីឬក៏កាំងបេះដូងផងក្នុងករណីធ្ងន់ធ្ងរខ្លាំងព្យាយាមថែទាំលាងសម្អាតឬក៏ប្ដូរកញ្ច្រែងម៉ាស៊ីនជូតចម្រាស់ទឹកសំណល់ម៉ាស៊ីនត្រជាក់ដោយខ្លួនឯងឬក៏ដោយអ្នកឯកទេសម៉ាស៊ីនត្រជាក់យ៉ាងហោចណាស់ មួយដងក្នុងមួយឆ្នាំដើម្បីជំរុះផ្សិតធូលីឬក៏លំអងផ្សេងៗដែលអាចចម្លងខ្យល់ត្រជាក់មកទៅជាខ្យល់មានមេរោគទៅវិញសូមកុំបញ្ចាំងខ្យល់ម៉ាស៊ីនត្រជាក់ឲ្យចំមុខជាពិសេសនៅពេលជិះក្នុងរថយន្តដោយត្រូវកាច់ខ្យល់ឲ្យបាញ់ទៅលើចុងជើងពេលខ្យល់ចាប់ត្រជាក់ហើយក៏ត្រូវតែរក្សាទឹះម៉ាស៊ីនត្រជាក់នោះនៅចុងជើងដដែលដើម្បីកុំឲ្យខ្យល់បាញ់ត្រូវចំមុខ ដែលនឹងរៀបដាល់ទៅប៉ះពាល់ដល់ប្រព័ន្ធផ្លូវដង្ហើមคลายជាមានបញ្ហាស្ងួតឬរលាកហើយយកល្អគួរតែបិទម៉ាស៊ីនត្រជាក់ប្រមាណជា10ទៅ15នាទីមុនពេលទៅដល់ទិសដៅនិងមុនពេលចាក់ចេញពីបន្ទប់ត្រជាក់ទៅកាន់ទីខាងក្រៅបញ្ចុះសីតុណ្ហភាពឲ្យត្រជាក់នៅក្នុងបន្ទប់នៅក្នុងឡានឲ្យទាបជាងខាងក្រៅ8អង្សាយ៉ាងច្រើនបំផុត ទឹកប្រសើរនេះគឺជាអនុសាសន៍របស់ក្រុមគ្រូពេទ្យឯកទេស